ម្រើនពរដល់ពុទ្ធបរិស័ទញាតិញោមទាំងអស់គ្នាបងដែលបានជើញមកថ្ងៃអាទិត្យ13កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី21ខែមេសាឆ្នាំ2024ដោយថ្ងៃនេះញោមញាតមានច្រើនក្រុមអញ្ចឹងអាត្មាមិនបាច់អានទេញោមណាមិនអានអានេះអស់ម៉ោងហើយញោមក៏អញ្ចឹងបាច់អានទេញោមណាដែលបានជើញមកប្រគេនចង្ហាន់និងតីយទានសម្ភារៈសម្រាប់ត្រត្រង់ដល់ព្រះសង្ឃនៅក្នុងវត្តប្រសាទនាងខ្មៅជាទូទៅព្រះសង្ឃលោកចូលឆ្នាំខ្មែរហើយអញ្ចេះលោកមិនទាន់ចូលរៀនវិញទេបងដល់ទៅថ្ងៃទី5ខែ5ទៅបានជួបជុំចូលសាលាវិញអញ្ចឹងទៅនៅសាលប៉ុណ្ណឹងប៉ុន្តែចាប់ពីថ្ងៃនេះទៅនឹងបន្តមករហូតរាល់ថ្ងៃបើហ្នឹងហើយត្រូវដាក់ពាក្យចូលរៀនមានញាតិញោមខ្លះថាប្រសងលោកវាកងដែរមានអីប្រសងលោកមនុស្សដូចយើងដែរហ្នឹងមានសត្វណាញោមមែនទេហ្នឹងហើយហើយសាលាប្រសងសាលាពុទ្ធិកៈសិក្សាទូទាំងប្រទេសគឺគេវាកលទាំងអស់គ្រប់ទៅសាលាហ្នឹងញោមអ្នកដែលធ្លាប់បួសធ្លាប់រៀនសាលាបាលីបានដឹងបើអ្នកអត់ដែលបួសអត់ដែលរៀនសាលាបាលីអត់ដឹងថាលោករៀនអីទៀតពេលខ្លះលើតរៀនបាលីបែបរៀនចាយន្តកថាហើយរៀនបាលីព្រោះបាលីដល់អាចារ្យយន្តចាកថាហើយទៅនឹងតាមពិតមិនមែនទេរៀនបាលីព្រោះគឺផ្នែកខាងពុទ្ធិកៈសិក្សានឹងថ្នាក់បឋមលោកសិក្សាពីវយាកភាសាបាលីពិធីសាស្ត្រប្រែបាលីហើយតន្ទិញភាសាបាលីតែក្នុងនោះមានមុខវិជ្ជាភាសាខ្មែរថ្នាក់ទី4ថ្នាក់ទី1សាលាលោកស្មើនឹងថ្នាក់ទី4សាលាអាណាចក្រអញ្ចឹងមានភាសាខ្មែរមានគណិតវិទ្យាមានភូមិវិទ្យាមានប្រវត្តិវិទ្យាមានសិលធម៌សង្គមហើយថែមមុខវិជ្ជាលើថ្នាក់ទី4ហ្នឹងភាសាបាលី1ព្រះវិន័យ1ពុទ្ធប្រវត្តិ1ហើយនឹងព្រះពុទ្ធសាសនាជាអ្វីនឹង1ហ្នឹងហើយអញ្ចឹងវាច្រើនជាងថ្នាក់ទី4ហ្នឹងគឺផ្នែកពុទ្ធសាសនាបន្តិច
ចិត្តអត់មានរៀនចាកថាចាយន់អីទេណាញោមណាហ្នឹងហើយហើយលោកចូលរៀនពីមុនយើងចាប់ផ្ដើមចូលរៀនថ្ងៃដើមឆ្នាំនៃពុទ្ធសករាជក៏ដើមឆ្នាំនៃពុទ្ធសករាជថ្ងៃណាញោមថ្ងៃណាដើមឆ្នាំពុទ្ធសករាជថ្ងៃណាគឺថ្ងៃ100ខែពិសាខហ្នឹងដើមឆ្នាំនៃពុទ្ធសករាជព្រោះពុទ្ធសករាជត្រូវរាប់ចាប់ពីព្រះអង្គបរិនិព្វានរាល់ថ្ងៃពេញបរមីខែពិសាខហៅថាពិសាខបូជារួចចូលពុទ្ធសករាជថ្មីហៅថាចូលឆ្នាំថ្មីអញ្ចឹងណាញោមណាចិត្តញោមហ្នឹងហើយចុះដល់វាកងពេលណាយើងចូលពីខែពិសាខមករហូតមកសាចេះអាសាតស្រាភៈតបតអសុចកដឹកមេកសេបោះមេមេហ្នឹងមេកបោជារួចគឺចាប់ផ្ដើមវាកងហើយមេកបោជារួចអញ្ចឹងយើងវាកងប្រគុណចែកចែកចូលពិសាខនេះគឺវាកងធំហ្នឹង3ខែហ្នឹងហើយអាហ្នឹងវាកងសាលាលោកហ្នឹងអញ្ចឹងឲ្យតែចាប់ផ្ដើមមេកបោជារួចសាលាលោកត្រូវតែវាកងហើយនឹងចំណាំអញ្ចឹងទូទាំងប្រទេសមិនមែនតែប្រាសាទនាងខ្មៅទេណាញោមណាហ្នឹងហើយហើយហេតុអីបានត្រូវវាកងខែនោះខែនឹងជាខែចុងនៃពុទ្ធសករាជគេហៅថាចុងនៃឆ្នាំចាស់ចូលវិញវគ្គសិក្សាឆ្នាំថ្មីអញ្ចឹងណាញោមអោមួយទៀតត្រូវវាកងខែប្រគុណនឹងប្រសង់លោកមានវត្តអារាមនៅស្រុកកណើតអញ្ចឹងលោកទៅនៅវត្តព្រោះញោមធ្វើបុណ្យច្រើនជាងខែផ្សេងផ្សេងគឺត្រូវនិមន្តបច្ច័យ4ចម្រើនបជនបាំងស្គូលលោកបាននិមន្តទៅញោមប្រគេនបច្ច័យ4ហ្នឹងសំសំបច្ច័យ4ហ្នឹងយកមកទុកតែងបិចតែងសិភៅប្រើប្រាស់ពេលទៅចូលរៀនអាហ្នឹងអញ្ចឹងណាញោមយល់នៅយល់ហើយហ្នឹងហើយអរៀនសាលាពុទ្ធិកបឋម3ឆ្នាំស្មើនឹងទី1ទី2ទី3ស្មើនឹងថ្នាក់ទី4ទី5ទី6សាលាអាណាចក្រអញ្ចឹងចប់3ឆ្នាំមានប្រឡងមសាគេហៅថាប្រឡងបាលីរងអញ្ចឹងត្រូវប្រឡងយកសញ្ញាបត្របាលីរងដែលបានសញ្ញាបត្របាលីរងជាប់ត្រូវដាក់ពាក្យប្រឡងចូលទៅមជ្ឈមសិក្សាបឋមភូមិបើអត់មានសញ្ញាបត្របាលីរងអត់អាចប្រឡងចូលរៀនបានទៀតទេអញ្ចឹងដល់ពេលសាលាមជ្ឈមសិក្សាបឋមភូមិស្មើនឹងថ្នាក់ទី7ទី8ទី9អញ្ចឹងចំណេះដឹងថ្នាក់ទី7មានអីទី8មានអីទី9មានអីសាលាលោកមាននឹងដែរតែថែមមុខវិជ្ជាទៀតគឺសិក្សាភាសាបាលីប្រែមង្គលសូត្រសិក្សាភាសាសំស្ក្រឹតដំបូងគឺបឋមសិក្សាបឋមភូមិហើយពុទ្ធសាសនាអភិធម្ម
ព្រះវិន័យពុទ្ធប្រវត្តិអីចឹងទៅថែមមកលើថ្នាក់ទី7ហ្នឹងគឺមុខវិជ្ជារបស់ពុទ្ធសាសនាដល់ពេល3ឆ្នាំហៅថាបឋមពុទ្ធិកមធ្យមសិក្សាបឋមភូមិទី1បឋមភូមិទី2បឋមភូមិទី3ត្រូវប្រឡងយកសញ្ញាបត្រឌីប្លូមបាលីចឹងដល់ពេលប្រឡងសញ្ញាបត្រឌីប្លូមបាលីចប់ទើបបានមានសិទ្ធិទៅដាក់ពាក្យប្រឡងចូលពុទ្ធិកមធ្យមសិក្សាទុតិយភូមិគឺចូលថ្នាក់ទី10ទី11ទី12តែបើប្រឡងឌីប្លូមអត់ជាប់អត់អាចប្រឡងចូលរៀនបានទេតែប្រឡងអានឹងជាប់បានប្រឡងចូលទុតិយភូមិនឹងកើតដល់ទុតិយភូមិថ្នាក់ទី10រៀនអីទី11រៀនអីទី12រៀនអីលោកក៏រៀនអានឹងដែរសាលាអាណាចក្ររៀនអីលោកក៏រៀនអានឹងមានគណិតមានគីមីមានរូបមានជីវៈហ្នឹងអាក្រៅពីហ្នឹងភូមិប្រវត្តិសិលធម៌សង្គមអីមានដូចគ្នាតែយើងគ្រាន់តែវាច្រើនជាងប្រសក់ត្រង់ថាយើងមានសំស្ក្រិតផងមានបាលីផងមានប្រែវិសុទ្ធមៈផងឃើញណាអាមានព្រះអភិធម្មទៀតមានពធរមានសិលធម៌សង្គមទៀតអញ្ចឹងដល់ពេល3ឆ្នាំនឹងចប់ទុតិយភូមិឆ្នាំទី1ទុតិយភូមិឆ្នាំទី2ទុតិយភូមិឆ្នាំទី3ចប់ត្រូវប្រឡងគេហៅថាប្រឡងបាក់ឌុបណាដូចកូនចៅញោមប្រឡងបាក់ឌុបចឹងប្រឡងបាក់ឌុបសាលាលោកហ្នឹងហើយដល់ពេលប្រឡងបាក់ឌុបជាប់ញោមកូនញោមប្រឡងបាក់ឌុបដែរជាប់សញ្ញាបត្រ2ហ្នឹងស្មើគ្នាដូចគ្នាអត់មានសាលាពុទ្ធិកកអនជាងសាលារដ្ឋអត់ទេគឺសាលាសញ្ញាបត្រនឹងស្មើគ្នាយកទៅប្រើប្រាស់បានដូចគ្នាអញ្ចឹងណាញោមណាអញ្ចឹងបើលោកបានបាក់ឌុបលោកចូលរៀនមហាវិទ្យាល័យសាលាណាក៏បានដែរដូចគ្នាមិនបានទេថាបានដល់ប្រសក់ទេព្រោះលោកក៏អាចចូលរៀនមួយប្រសក់បានលើកលែងតែរៀនពេទ្យទេអាមាចាប់បាក់ឌុបចង់រៀនពេទ្យតែគេអត់យកទេគេមិនឲ្យទេព្រោះវាខុសត្រូវអនុវត្តត្រូវស្អីស្អីផ្សេងៗទៀតណាតែក្រៅពីហ្នឹងមហាវិទ្យាល័យទាំងអស់យើងអាចរៀនបានទាំងអស់គ្នាបាទរៀនច្បាប់ marketing គ្រប់គ្រងគណនេយ្យមីក្រូហិរញ្ញវត្ថុនោះគណនេយ្យនិងធនាគារអីចឹងទៅទេសចរបដិសន្តារកិច្ចរៀនអសរសាស្ត្រអង់គ្លេសអសរសាស្ត្រខ្មែរស្អីក៏បានដែរឲ្យតែមានបាដប់រៀនអីក៏បានដែរយល់ទេយល់ទេចឹងមិនមែនរៀនបាលីរៀនចារកថាចារយន្តទេណាញោមណាហ្នឹងហើយមក7ដូច្នេះហើយទៅបានព្រះសង្ឃត្រូវរត់មករកពុទ្ធសាសនាចូលបួសព្រោះអត់មានលទ្ធភាពរៀនតាមនេះណែរៀនតាមនេះតាមពុទ្ធសាសនាទៅហើយវាមានសញ្ញាបត្រស្មើគ្នាហើយដល់ពេលចូលមហាវិទ្យាល័យពុទ្ធិកមហាវិទ្យាល័យនៅស្រុកខ្មែរយើងមាន2ស្ថាប័នពុទ្ធិក
សកលវិទ្យាល័យព្រះសីហនុរាជគឺនៅចិត្តរដ្ឋសភាចាស់មុខវាំងគឺកើតតាំងពីសង្គមរាស្ត្រនិយមមកពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជាគឺនៅវត្តស្វាយពពែឃើញទេញោមហើយសាខាពុទ្ធិកសកលវិទ្យាល័យព្រះសីហនុរាជមាននៅបាត់ដំបងមាននៅកំពង់ឆ្នាំងឃើញទេហើយដល់សកលវិទ្យាល័យពុទ្ធិកមួយទៀតនៅឯកំពង់ចាមឃើញទេអញ្ចឹងព្រះសង្ឃចូលទៅរៀនប្រឡងចូលទៅគឺអត់បង់លុយមួយរៀលទេរៀនមហាវិទ្យាល័យបានអញ្ចឹងឲ្យតែលោកប៉ាកែខ្វះទេញោមខ្លាចតាតាតឹកតាតឹករត់ចោលសាលាអស់អាហ្នឹងវាអត់ទេតែបើថាឲ្យតែប៉ាកែរៀនខ្វះទេញោមកន្លែងរៀននោះហើយវាស្រួលជាងសម័យមុនឆ្ងាយណាស់សម័យមុនរៀនតាល់តែច្នៃត្រប់ផុនច្រើនឥឡូវនេះបើជាលោកសង្ឃមកចូលរៀនសាលាលោកទៀតមហាវិទ្យាល័យលោកទៀតគឺអត់អស់អីមករៀលសោះញោមអស់តែកម្លាំងដើម្បីរៀនតែប៉ុណ្ណោះ4ឆ្នាំចប់បរិញ្ញាបត្រចប់បរិញ្ញាបត្រចូល Master 2ឆ្នាំដូចគ្នាចង់ចូលអនុបណ្ឌិតសាលាលោកមែនទៀតអនុបណ្ឌិតញោមហ្នឹងហើយតែបណ្ឌិតពងអាសិក្សាតាន់ច្បាស់លាស់ថានឹងចេញទេប៉ុន្តែអនុបណ្ឌិត Master ហ្នឹងមានហើយបើចង់រៀនសាលាលោករៀន Master សាលាផ្សេងក៏បានចប់ master រៀនបណ្ឌិតសាលាផ្សេងក៏បានគឺបាទមកស្អាតចេះដឹងដូចគ្នាអត់ខុសទេយល់ទេញោមញោមអញ្ចឹងបាទខំយកលុយយកបច្ច័យយកសម្ភារៈមកឧបត្ថម្ភលោករៀនហ្នឹងមិនមែនរៀនចាកថាឲ្យធ្វើខ្សែចង្កេះទេបាទអត់មានទេគឺរៀនអាហ្នឹងញោមណាដូចអត់មានធោះទេទេនិយាយអស់ហើយញោមណាដែលឆាតមើលថ្មថាទេសពីវិធីសាស្ត្រកាត់ stress នោះញោមហ្នឹងហ៎ឥឡូវអ្នកធ្វើការហៅថា stress ធ្វើមិនទៅបើខំទៀតហើយមិនទៀតឆាប់ខំស្មុគស្មាញច្រើនណាហ្នឹងហើយបើតាមពិតទៅបើនៅក្នុងពុទ្ធសាសនាលោកមានកតបកិច្ចព្យាបាលផ្លូវចិត្តនឹងបើឈឺកាយទៅពេទ្យបើឈឺចិត្តមករកធម៌ចែកគ្នាដាច់យល់ទេមើលយល់ទេចែកគ្នាដាច់ឈឺកាយរោពេទ្យឈឺចិត្តរោធរកុំឈឺចិត្តរោពេទ្យឈឺកាយរោធរអាហ្នឹងផ្ទុយគ្នាដូចទឹកនោមប៉ែមកឲ្យស្រួយទឹកឲ្យវាអត់ត្រូវរឿងមែនទេញោមគិតច្រើនស្មុគស្មាញច្រើនមកសុំបោះក្រហមវាអត់ត្រូវរឿងទេវាផ្ទុយគ្នាណាញោមណាចឹងពធរដែលលោកអាចព្យាបាលផ្លូវចិត្តបានគឺតាល់តែយើងសិក្សាពីផ្លូវចិត្តខ្លួនឯងអត់មានវិធីសាសនាក្រៅពីការសិក្សាផ្លូវចិត្តខ្លួនឯងត
តើចិត្តខ្លួនយើងស្មុគស្មាញរឿងអីឃើញទេព្រោះតិចាស់ថារធរអង្គកាយអញ្ចឹងសិក្សាក្នុងកាយយើងមើលតើសប្តាហ៍នេះស្មុគស្មាញរឿងអីឆាប់ខឹងរឿងអីប្រកបជាមានហេតុដែរមែនទេញោមណែហើយបើកាលណាមានហេតុហេតុខឹងតាមអារម្មណ៍ណាត្រូវព្យាយាមទប់ស្កាត់តាមអារម្មណ៍នោះនឹងក្នុងធរអារម្មណ៍ណាដែលនាំឲ្យវង្វេងតាមអារម្មណ៍ណាត្រូវទប់ស្កាត់ការវង្វេងតាមអារម្មណ៍នោះអារម្មណ៍ណាដែលនាំឲ្យយើងគិតច្រើនតាមអារម្មណ៍ណាត្រូវទប់ស្កាត់អាការគិតច្រើនតាមអារម្មណ៍នោះចឹងក្នុងខ្លួនយើងវាមានអបហោងនាំសារនាំស្អីស្អីចូលតាមអារម្មណ៍ណាដូចជាអារម្មណ៍តាមអារម្មណ៍ភ្នែកតាមអារម្មណ៍ទេជាតាមអារម្មណ៍ច្មោះតាមអារម្មណ៍មាត់តាមអារម្មណ៍ចិត្តតើចំណុចណាដែលយើងអាសាខឹងតាមអារម្មណ៍ណាឃើញទេញាតិញោមតើកាលណាយើងឃើញអារម្មណ៍ណាដែលយើងនាំឲ្យខឹងនាំឲ្យវាវង្វេងនាំឲ្យវាស្មុគស្មាញតើត្រូវរៀនទប់ស្កាត់ទៅតាមអារម្មណ៍ហ្នឹងបើមិនអញ្ចឹងទេយើងបដោយតាមអារម្មណ៍ហ្នឹងវាអត់បានព្រោះគ្រប់គ្នាទាំងអស់ទាំងញោមទាំងអាត្មាយើងម្នាក់ម្នាក់សិតតែមានសេចក្តីកង្វល់នឹងភាពស្មុគស្មាញក្នុងចិត្តដូចគ្នាអត់មាននរណាលើនរណាទេមែនទេញោមភាពជាស្ដែងអញ្ចឹងមែនទេនេះកុំគិតថាលោកអារម្មណ៍ល្អជាងញោមអត់ទេណាបើនៅជាបុត្រជនដរាបណាគឺបុគ្គលនោះនៅតែមានអារម្មណ៍ល្អដូចគ្នាមានតែអារម្មណ៍របស់អរិយបុគ្គលទេដែលលោកមានអារម្មណ៍ស្រាលស្ដើងចាក់កង្វល់តែបើពុទ្ធជនគឺអារម្មណ៍នឹងនៅតែមានរហូតគ្រប់យ៉ាងត្រូវការជាមួយលោកធម៌ទាំងអស់គ្នាមានលៀបត្រូវអត់លៀបមានយោអត់យោសុខទុក្ខសរសើរនិន្ទាណ៎ណាមែនទេយោសរសើរអអហ៎អគេនិន្ទាខឹងហ៎ខឹងបានបនសាអអហ៎អគេទម្លាក់ចោលវិញខឹងហ៎ខឹងមានទ្រព្យសម្បត្តិសប្បាយចិត្តទេដល់ទៅពេលអស់ទ្រព្យសម្បត្តិកើតទុកណាអញ្ចឹងអាមានទ្រព្យអត់ទ្រព្យនោះណាអញ្ចឹងលោកសង្ឃពុទ្ធជនដូចគ្នាដែរគេសរសើរយើងចូលដែរតែយើងយល់ពីអារម្មណ៍សិនអារម្មណ៍ដែលនាំឲ្យយើងនឹងវាភ្លើនតាមអារម្មណ៍ណាព្រោះមនុស្សរឿងស្មុគស្មាញត្រូវតែមានដែរជាពិសេសញោមបើលោកមានអារម្មណ៍ស្មុគស្មាញ2ញោមមាន4បើលោកមាន4ញោមមាន8បើលោកមាន8ញោមមាន16ហេតុអីហេតុអីព្រោះអារម្មណ៍របស់អ្នកបួសវាអត់មានជាប់ជំពាក់ច្រើនដូចញោមតែឲ្យអស់អត់មានទេតែវាអត់ច្រើនដូចញោមឥឡូវយើងនិយាយមកតួខ្លួនហើយញោមមកតួខ្លួនដែរអាត្មានិយាយមកតួខ្លួនហើយញោមមកតួខ្លួនដែរញោមមុននឹងចេញមកញោមត្រូវសិតសក់លាបក្រែមលាបម្សៅតិចមេកអាប់តិចមានជៀនខ្លះមានខ្សែដៃខ្លះមានអីខ្លះ
ឃើញទេដល់អាត្មាឡើងមកទេអត់មានអីសិតសក់ទេឃើញទេវាអត់សូវកង្វល់អានេះមួយឃើញទេញោមញោមកង្វល់លើសក់មួយរាល់ថ្ងៃមិនអញ្ចឹងទេញោមញោមកង្វល់លើសក់អាត្មាអត់មានញោមមានឈាមអាត្មាអត់ញោមមានខ្សែកអាត្មាអត់ញោមមានក្រែមលាអាត្មាអត់ញោមមានម្សៅលាអាត្មាអត់ញោមមានលេលាអាត្មាអត់ឃើញទេចាំបានថាបើអាត្មា2ញោម4កង្វល់បើអាត្មា4ញោម18បើអាត្មា8ញោមដល់16មែនទេញោមហោនិយាយពីរឿងការស្នាក់នៅបើការស្នាក់នៅដោយលោកសង្ឃអត់មានជាប់ចំពាក់ទេហេតុអីបានអត់ជាប់ចំពាក់មហាកុដកសាងអស់130,000 ដុល្លារហើយអាស្រ័យលើយើងដែរបានអានោះតែបើសិនជាករណីយើងសឹកលក់អត់បានទេលក់កុដនឹងបានទេអត់បានទេលក់មកអាចារ្យរស់រឿងឡើយចេះញោមដែលខំរស់មកជីវិតដែលធ្វើផ្ទះហើយញោមចង់លក់ផ្ទះហ្នឹងបានទេបានហើយបើដោយអាត្មាដើរចោលកន្លែងឬមិនខ្វល់ពីកន្លែងហ្នឹងនៅកន្លែងហើយចេញទៅកន្លែងផ្សេងទៀតអាត្មាអត់មានជាប់ជំពាក់ចង់លក់អាហ្នឹងចង់ដោះដូរអាហ្នឹងអត់ទេញោមជាប់មែនទេញោមជាប់ទេជាប់ហោមួយទៀតរឿងជំពាក់ធនាគាររឿងជំពាក់ធនាគារញាតិញោមប្រកាសជាជាប់ជំពាក់ហើយនឹងការចងការតិចតួចពីតតគ្នាណាចងនេះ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 អោគេហៅការគេហៅស្អីស្អីនឹងសពគ្រប់ញោមប្រកាសជាជាប់ជំពាក់បើតែបើអាត្មាអត់មានជាប់ជំពាក់ធនាគារទេជាពាក់តែជាងឯងហើយហ៊ានជាពាក់ទៀតអត់លុយក៏ហ៊ានជាពាក់ដែរព្រោះអីបើមិនសុខចិត្តមកអូសវត្តយកទៅហើយមួយទៀតគេគិតថាគេហ៊ានឲ្យជាពាក់ប្រកាសជាវត្តនឹងមានអីឲ្យសងហើយតែញោមអត់ទេណាងាកដល់ខែងាកដល់ខែមែនទេញោមប្រឹងមកចប់ចឹងបើដល់កង្វល់អាត្មាតិចកង្វល់ញោមច្រើនតែអារម្មណ៍ផ្លូវចិត្តការប៉ះទង្គិចផ្លូវចិត្តរបស់ញោមនិងការប៉ះទង្គិចផ្លូវចិត្តរបស់អាត្មាមិនដូចញោមទេតែមានអារម្មណ៍ប៉ះផ្លូវចិត្តដូចគ្នាមែនទេញោមចេះខឹងដូចគ្នាមែនមែនចេះមួម៉ៅដូចគ្នាមែនមែនចេះអន់ចិត្តដូចគ្នាមែនអាហ្នឹងអាហ្នឹងអារម្មណ៍ហ្នឹងអារម្មណ៍ហ្នឹងហើយដែលมันអាចនរណាម្នាក់ឯករាជ្យលើយើងតែម្នាក់គឺមានគ្រប់តែគ្នាទាំងអស់ហ្នឹងណាញោមមែនទេញោមណាចុះយើងបើយើងនិយាយពីពេលខ្លះអារម្មណ៍ពេលខ្លះมันចង់ទេប៉ិនវាហុចឲ្យបងมันចង់ទេมันចង់ស្មុកស្មែងបបហុចឲ្យពីអ្នកដតីមកមកអាយើងធម្មតាចាសบายធម្មតាតែគេហុចឲ្យយើងមកអ្នកអាគេហុចឲ្យយើងហ្នឹងណាយើងត្រូវរៀនទប់ស្កាត់អាហ្នឹងព្រោះសេចក្តីសុខខ្លះមានខ្លួនយើងហ្នឹងតែគេហុចឲ្យយើងញាតិខ្ញុំយល់ថាគេហុចឲ្យយើងគេបង្កឲ្យយើងបញ្ហាហ្មង
ចឹងញោមត្រូវទប់ស្កាត់អាហ្នឹងឧទាហរណ៍ញោមដឹងថាផ្លូវហ្នឹងទៅដល់មានកលុកញោមម្នាក់ទៀតដឹងថាផ្លូវហ្នឹងអត់ដែលដឹងថាមានកលុកទេអ្នកទាំងពីរដើរដូចគ្នាមួយដឹងថាមុខមានកលុកមួយទៀតអត់ដឹងថាមានកលុកទេអ្នកទាំងពីរបើសិនតែធ្លាក់កលុកមួយដាគ្រោះថ្នាក់ខ្លាំងជាងអ្នកអត់ដឹងព្រោះអីព្រោះតើឲ្យបើយើងដឹងហើយប្រកាសជាយើងគ្រោះថ្នាក់រៀងស្រាលជាងដឹងកលុកហើយមែនទេញោមអ្នកដែលចេះទប់អារម្មណ៍និងអ្នកមិនចេះទប់អារម្មណ៍អ្នកដែលដឹងថាអារម្មណ៍វាកើតដោយសារអីខ្លួនយើងដឹងអារម្មណ៍កើតដោយសារអីប៉ះទង្គិចដោយសារអីយើងអ្នកដឹងយើងអ្នកយល់ជាងហ្នឹងប្រកាសជារងបញ្ហាតិចជាងហើយមែនទេញោមមែនហ្នឹងហើយអាហ្នឹងត្រង់ហ្នឹងដែលយើងបន្ថយពីការស្មុគស្មាញច្រើនដោយប្រធារៈមកព្រះអង្គសម័យព្រះលើករឿងឲ្យស្ដាប់បន្តិចហើយយើងយកមកវិភាគជាមិត្តភក្តិគ្នាទេមិនតាន់បួសប៉ុន្តែអារម្មណ៍របស់លោករបស់គាត់ចង់តែរួចចាក់ទុកចង់តែរួចចាក់ទុកចង់តែអត់មានទុកធ្វើម៉េចមានវិធីសាស្ត្រផ្លូវណាដើម្បីឲ្យរួចផុតទុកមកមិត្តភក្តិនោះក៏ក្រោយមកទៅបួសចោលទៅនៅសាគាត់ហ្នឹងនៅតែសែបគប់គ្នាទៀតចិត្តទៅថ្វាយបង្គំមិត្តភក្តិហ្នឹងណាលោកណាហាឥឡូវបើចង់រួចទុកសុំសិល5ទៅសុំទៅរួចហើយផុតទុកហើយគាត់ក៏សុំសិល5ដល់តែសុំសិល5ដូចជាមិនទាន់ឃើញរួចផុតទុកអីតែសួរទៀតលោកប្រាប់ទៀតថាឥឡូវសុំសិល8ទៅសុំ8ទៀតសុំហើយក៏អត់ឃើញរួចចាក់ទុកទៀតតទៀតអូឥឡូវមានតែចូលបួសឬអាត្មាទៅបួសឬអាត្មារួចហើយទុកចូលបួសតែឡាចូលបួសមានគ្រូវិន័យគ្រូអភិធម្មត្រូវបរៀនបុហើយមករៀនវិន័យរួចពីវិន័យមករៀនអភិធម្មទៅរៀនអភិធម្មមកបដិបត្តិមកកិច្ចវត្តផ្សេងដល់តែស្ដាប់ព្រះវិន័យទៅច្រើនអូយច្រើនណាស់ធ្វើមិនរួចຕົកទេអ្នកច្រើនណាស់ណាបរាជិក4សង្ឃាទិសេស13អនិយតៈ2និស្សគិយៈបាចិត្តយៈ90បរិទេសនីយៈសទ្ធិកបាចិត្តយៈអេច្រើនតរិគ្រូអភិធម្មដោះចិត្តចេតសិករូបនិពានចិត្តសពចិត្តវាមានអាចិត្តកម្មាវចរៈចិត្តវាមានអរូបាវចរៈចិត្តមានអរូបាវចរៈចិត្តមានលោកុត្តរៈចិត្តស្ដាប់មើលទៅនៅកម្មាវចរៈចិត្តនឹងចេះចុះច្រើនវគ្គទៀតហើយដល់ពេលសឹកមិនទាន់បានអីមិនផងឡើងថ្វាយគុំប្រែទៀតណាអោសំអាតទីកន្លែងទៀតណាអោដើរបិណ្ឌទៀតណាតែ
ដូចហោកន្លែងរួចចាក់ទុកមិនឃើញមកដូចធន់ទៅធន់ទៅក៏ទៅនិយាយជាមួយពួកម៉ាក់អ្នកបួសដូចគ្នាហ្នឹងណាញាណអូមអើយញាណអូមហ្នឹងហើយណែសំឡាញ់លោកម្ចាស់កាលមុនថាចង់រួចចាក់ទុកឲ្យសំសិលក្រោយមកឲ្យមកបួសឥឡូវបួសឲ្យដូចមិនឃើញកន្លែងណារួចចាក់ទុកគិតសំសឹកវិញសំសិលធម្មតានៅផ្ទះរបស់លោកស្រួលអត់សូវមានកង្វល់អីច្រើនឃើញទេបានភិក្ខុទាំងឡាយហ្នឹងគិតថាឥឡូវបើលោកម្ចាស់ចង់សឹកតើទៅជួបព្រះសិនទៅហើយសម័យព្រះបើថាចង់សឹកឲ្យអត់ឆាន់បាយទេណាញោមអត់ឆាន់បាយដើរបិណ្ឌបាតក៏ដោយមកដល់ទុកឲ្យផ្អុំក្នុងបាតហ្នឹងរមងធ្វើមិនធ្វើឲ្យគេធុញនៅហ្នឹងណាញោមញោមអាណាថ្មប្រៅល្បិចអ្នកចង់សឹកសម័យព្រះហ្នឹងបាយអត់លៀងបាទឆាន់ហើយទុកនៅនឹងហើយម៉ោងឆាន់ក៏អត់ឆាន់ដែរធ្វើមិនឲ្យខ្លួនឯងស្គមឬក៏ហើមសាច់ឬក៏អ្នកនៅចិត្តនឹងដូចថាមិនសូវសុបាយចិត្តអាបាយផ្អុំអាបាយស្អីហ្នឹងអញ្ចឹងចាប់ដើមមួម៉ៅធុញត្រន់ហើយបខំឲ្យទៅសឹកទៅមកចង់ឲ្យសឹកទៅបានសឹកហើយដល់ទៅស្រុកខ្មែរយើងពីសម័យដើមបើចង់សុំសឹកតើលតសុំសុគូសិគីចហើយបើសិគីចថាមកឲ្យសឹកអត់ហ៊ានសឹកទេអោដល់ពេលសិគីចតាំងរឹងពេកគេហៅថាសឹកដំបូកយល់សឹកដំបូកទេដូចណែនតុំហ្នឹងណាសឹកដំបូកអាហ្នឹងតើហើយយកដំបូកធ្វើជាឧបជាតើហើយតើហើយបាយបាយតើហើយនឹងលោកគ្រូឯងតាំងពេកតែសម័យនេះបើមកសុំសឹកអត់ខ្វាត់ទេប៉ុន្តែសួរគ្រូគេមិនដឹងហើយបើគ្រូពួកអាត្មានេះចឹងសួរចឹងរៀនចប់នៅចប់ហើយសឹកធ្វើអីធ្វើការពាក់ខែប៉ុន្មាន200នៅណាផ្ទះជួលជួលហើយបាយទឹកខ្លួនឯងក្រាន់អត់ចង់បានបទពិសោធន៍ជីវិតច្បាស់នៅច្បាស់ហើយចង់នៅចង់ហើយមានញ៉ែនៅណាបាននៅអត់ទេអាសួរយ៉ាងសួរអស់តែបើគេថាគេបានល្មមអាចនឹងទៅរួចហើយគេទៅតែបើមើលទៅស្ដាប់មើលទៅប្រាក់ខែប៉ុណ្ណឹងហើយរស់ជួលផ្ទះផងរៀនផងស៊ីចុកផងនៅអាចជប់លៀនតិចតួចទេអត់ក្រន់កំអាលវានៅច្រើនណាស់អាហ្នឹងចឹងប៉ុន្តែបើលោកគ្រូគេមិនដឹងហ្នឹងបើគ្រូពួកអាត្មាហ្នឹងចឹងប្រាប់ចឹងសួរនាំចឹងហើយបើថាមើលតាគេចង់ហើយកុំខ្វាត់គេទេតែចោះព្រោះគេចង់ហើយតែបើគេមិនចង់មើលទៅកណាកុំអីមិនសឹកទេដោយសារវាអញ្ចែដោយសារវារៀនចេះអត់ដោយសារវានៅចេះវាពិបាកដោយសារអញ្ចេះវាពិបាកគ្រូនឹងត្រូវសម្រួលអាពិបាកនឹងឲ្យហ្មងណាញោមសម្រួលច្រើនណាស់ដូចពិបាកធ្វើដំណើរទៅរៀនយើងសម្រួលអានឹងទៀតពិបាកកន្លែងគង់រៀនយើងសម្រួលអានឹងទៀតហ្នឹងហើយកុំឲ្យទាស់ច
ាំមកចប់ហ្មងចាំទាស់ទាស់ហើយប្រូចទៅដល់ពេលលោកធ្វើអញ្ចឹងយូរទៅវិខុទាំងឡាយលោកទទួលព្រះព្រះអង្គវិខុនោះលោកចង់សឹកឥឡូវនោះទៅជាស្គមកើតលឿងហើយស្បែកមិនសូវល្អអើឥឡូវមើលវិខុទៅហៅវិខុហ្នឹងមកជួបតថាគតបន្តិចមកបានព្រះអង្គសួរមនាលវិខុឬថាអ្នកឯងចង់សឹកឬបោះពិតព្រះអង្គចង់សឹកអើហេតុអីបានចង់សឹកសួរអញ្ចឹងហើយបបិទ្ធព្រះអង្គដំបូងខ្ញុំព្រះអង្គថាមកបោះទៅរួចຕົកតែមិនរួចຕົកណាព្រះអង្គឲ្យຕົកខ្លាំងជាងមុនទៀតប្រាប់ព្រះត្រង់អញ្ចឹងຕົកខ្លាំងជាងមុនទៀតຕົកមិនខ្លះព្រះអង្គឲ្យរៀនវិន័យក៏ច្រើនអភិធម្មក៏ច្រើនសឹងតាន់បានប្រមាណដាស់ឡើងថ្វាយង្គមបរិបត្តិព្រឹកឡើងបាទមួយទៅហើយតាមផ្ទះអ្នកស្រុកព្រះអង្គហើយមើលទៅដូចគ្មានពេលរួចចាក់ទុកទេព្រះអង្គហើយមិនស្រួលទេអញ្ចឹងហើយបានខ្ញុំព្រះអង្គចង់សឹកអូអញ្ចឹងភិក្ខុឯងនោះដែលថាចង់សឹកនោះមកពីពិបាកពេកហ៎ពិបាករៀនពេកអភិធម្មច្រើនពេកប្រសូតច្រើនពេកព្រះវិន័យច្រើនពេកហ៎កណាព្រះអង្គអញ្ចឹងមែនហើយព្រះអង្គបើនៅផ្ទះក៏សុំសិលបានដែរព្រះអង្គឯនេះនឹងអ្នកខ្ជិលគេឆ្លើយញាណមើលបានព្រះសម្មាសម្ពុទ្ធត្រាស់ថាមនាលភិក្ខុឥឡូវនេះតថាគតមិនឲ្យរៀនច្រើនទេឲ្យរៀនតិចទេតែនៅបួសទៀតអត់នេះបើរៀនតិចបួសទៀតបើរៀនច្រើនពេកអត់បួសទេច្រើនណាស់អើឥឡូវមិនបាច់ទេរៀនតិចបានហើយរៀនតែមួយទេឥឡូវព្រះអង្គប្រាប់តែមួយប្រមាណស្អីខ្លះមួយហ្នឹងគឺចូលរក្សាចិត្តរបស់ខ្លួនឲ្យស្អាតផុសរផង់រក្សាចិត្តឲ្យស្អាតផុសរផង់ពីខោលោកសួរថាបើពិតព្រះអង្គធ្វើម៉េចទៅបានដឹងរក្សាចិត្តឲ្យផុសរផង់អញ្ចឹងបានព្រះអង្គប្រាប់ហ្នឹងចិត្តដែលល្អចិត្តដែលស្អាតផុសរផង់ត្រូវប្រាសចាកគ្រឿងសៅម៉ងចិត្តឃើញទេលោភៈទោសៈមោហៈអាហ្នឹងគ្រឿងសៅម៉ងចិត្តអញ្ចឹងបើចង់ឲ្យផុសរផង់ដល់តែបថយអាសៅម៉ងហ្នឹងចេញលោភៈមកពីអីលោភលន់ពេកឃើញណាចង់បានពេកតែចង់បានពេកចិត្តផុសរផង់មិនបានអញ្ចឹងញោមអ្នកធ្វើការអ្នករស់ស៊ីកាលណាចង់ពេកចង់បានពេកអត់មានពេលខ្លួនឯងមិនអញ្ចឹងទេញោមទៅចូលឆ្នាំអត់ទេទៅមិនចូលឆ្នាំលក់ដាច់ហ្នឹងណាខែហ្នឹងខែរត់លុយអើយោអេចុះយើងរត់មួយឆ្នាំតមួយឆ្នាំហ្នឹងក៏3ថ្ងៃ4ថ្ងៃបិទមកអត់បានទេរត់បានណាស់ហ្នឹងបាត់មួយលើហើអត់បានទេចង់ពេកដល់ពេលលក់ដាច់ចូលពេកចាស់បាយអត់បានហូបទេណាធ្លាប់ទេញោមធ្លាប់ទេដែលអាត្មាអញ្ចឹងញោមមកច្រើនពេកតែទឹកអត់បានឆាន់ទេពីម៉ោង8មករហូតដល់ម៉ោង10អត់ទាន់បានឆាន់ទឹកផងអត់ទាន់បានចូលបន្ទប់ទឹកផងអាចង់ចូលញោមស្គាក់ស្កាត់ទៀតហើនេះគុនសុំថតមួយសិនអូបែកលបែកផ្ទុះនឹងលហ្នឹងហើយដល់ពេលបើទៅដាច់ម៉ួយ
ឃើញញ៉ាំអានោះមានម៉ួយដែរតាសម្ម៉ួយអាត្មានេះសម្ម៉ួយអាណែហេស្រីអញខំមកតាំងពីពេញក៏សុំថតមួយមុខឲ្យកញ្ញោចូលបន្ទប់បាត់អាចូលបាត់ហ្នឹងចូលទៅបន្ទប់ទឹកទេព្រោះវាធ្ងន់ហើយវាធ្ងន់ហើយអានោះអញ្ចឹងដោយសារការចង់បានពេកការលោភលន់ពេកហ្នឹងវាពេកខ្លះវាធ្វើឲ្យខ្លួនយើងហ្នឹងវាអត់ស្រួលខ្លួនណាញោមវាអត់ស្រួលខ្លួនឯងមែនទេញោមអត់ស្រួលមែនទេណាស់ហើយអត់បានហូបបាយអត់បានសម្រាកដោយសារតែចង់បានពេកដែលចង់បានចិត្តវាអត់ផុសផង់ទេចិត្តឃើញតែលោភៈសុទ្ធមកមែនទេញោមបើចង់បានម៉ួយឃើញតែលោភៈសុទ្ធមកឃើញទេហើយបើមិនអញ្ចឹងទេមិនធ្វើអញ្ចឹងទេអត់មានអត់មានចំណូលមិនអញ្ចឹងហ្នឹងញាតិញោមបើញោមប្រឹងលក់ទេអត់ចំណូលញោមប្រឹងរកស៊ីទេអត់ចំណូលឃើញទេដល់ពេលគិតទៅចូលច្រើនពេកវាទៅជាអាផ្លូវចិត្តហ្នឹងវាឃើញតែពីចំណូលសុទ្ធបងលោភៈរហូតណាញោមដូចអ្នកលេងកតុយលេងអញ្ចឹងតើដេកក៏សប់រហូតអាយើងអត់លេងអីអត់សូវទៅសប់ទេដល់គាត់អ្នកលេងទៅសប់រហូតមែនទេញោមហ្នឹងហើយអោមួយទៀតតោសៈតោសៈហ្នឹងសើមកចិត្តដែរអញ្ចឹងអារឿងតោសៈនេះប្រកបណាស់នឹងខឹងច្រើនហើយប៉ុន្តែពុទ្ធលោកបង្រៀនដល់ព្រះសារីបុត្រណាលោកថាបើខណៈពេលដែលខឹងអ្នកដែលទុបបាននៅក្នុងខណៈពេលដែលខឹងហ្នឹងអ្នកនឹងហើយដែលជាអ្នកដែលបញ្ជាលើចិត្តខ្លួនឯងបានបើទុបគាត់បានក្នុងពេលដែលខឹងហ្នឹងអ្នកនឹងបញ្ជាចិត្តខ្លួនឯងអត់បានទេឥឡូវយើងគិតមើលយើងឆ្លាប់ឆ្លងកាត់ហើយយ៉ាងម៉េចដែរញោមពេលដែលមុំម៉ៅខ្លាំងហ្នឹងពេលដែលឈ្លោះគ្នាខ្លាំងហ្នឹងកំរអ្នកណាទុបបានណាមែនទេញោមអ្នកបើមានទូរស័ព្ទបោកខ្ទេចនៅហ្នឹងបើអត់បោកចំមនុស្សបោកជាងអស់ហ្មងខំពេកតែបើទុបអានឹងបានចំណេញទូរស័ព្ទមួយមែនទេញោមអញ្ចឹងអ្នកណាដែលទុបបានក្នុងគណៈពេលដែលខឹកឲ្យទុបបានភ្លាមដកដង្ហើមវែងវែងហើយចេញពីចំនួននឹងសិនអ្នកនឹងហើយជាអ្នកគ្រប់គ្រងចិត្តខ្លួនឯងបានហើយមែនទេញោមតែបើក្នុងគណៈពេលហ្នឹងនោះពងប្រយុទ្ធនេះក៏ប្រយុទ្ធទុបបានតើរួចទេអន្តរាយទាំងសងខាងប្តីប្រពន្ធអាសាឆ្លោះគ្នាអាត្មាជឿឆ្លោះគ្នាដែរញោមប្តីប្រពន្ធឆ្លោះដែរនិយាយយ៉ាងណាស់ហ្នឹងហើយបែបឆ្លោះច្រើនដងហើយបើឆ្លោះរបៀបចាស់កាលមុនឆ្លោះផ្សេងឆ្លោះរបៀបក្មេងឥឡូវគេឆ្លោះផ្សេងទៀតណាញោមណាជឿហើយញោមចាស់ពីមុនឆ្លោះនៅផ្ទះក្មេងឥឡូវឆ្លោះចេញពីផ្ទះជឿអត់ជឿថាច្រើនទេចាស់ពីមុនបើឆ្លោះនិយាយនៅលើផ្ទះតាក្រោមផ្ទះអត់នៅចិត្តគ្នាទេឆ្លោះឥឡូវនេះបើតែឆ្លោះខ្លាំងណោះក្រៅផ្ទះបាត់ប្រាច់បាត់ហើយខ្លះនេះចង់ចូលក្រៅអូខេផងតោះឆ្លោះហ្មងណោះក្រៅគេបាត់អានឹងចឹងប៉ុន្តែបើក្នុងគណៈពេលដែលឆ្លោះទាំងសងខាងហ្នឹងយើងទុបបានគណៈពេលដែលឆ្លោះហ្នឹងទុបហើយដើរចេញពី
ពីបញ្ហានឹងផ្លេតនឹងទប់បានព្រះអង្គថានឹងយើងគ្រប់គ្រងចិត្តខ្លួនឯងបានហើយណាញាតិញោមណាយល់តែបើទប់បានអន្តរាយហើយព្រោះខាងនេះក៏ខ្លាំងខាងនេះក៏ខ្លាំងដែរអាពីរនឹងខ្លាំងដូចគ្នាខ្លាំងបូកខ្លាំងឆេះហើយមែនទេញោមឆេះហើយតែបើសិនជាជីវិតប្តីប្រពន្ធយើងគ្មាននរណាស្គាល់ចិត្តយើងក្រៅពីប្តីយើងនិងប្រពន្ធយើងទេតាមអាត្មាគិតមែនទេញោមប្តីយើងស្គាល់ចិត្តប្រពន្ធយើងច្បាស់ណាស់ប្រពន្ធយើងស្គាល់ចិត្តប្តីយើងច្បាស់ណាស់អញ្ចឹងចរិតខឹងម្ដងម្ដងដោយសារហេតុអីរឿងអីធ្វើម៉េចឲ្យឈប់នឹងញោមច្បាស់ជាអាត្មាឆាយណាស់អញ្ចឹងបើខឹងតាមរបៀបណាគួររាំងស្ទះអារម្មណ៍របៀបនឹងបានបាត់បង់ការខឹងហើយពងខឹងទុបឲ្យបានក្នុងរយៈពេល1ម៉ោងឬ2ម៉ោងអាខឹងនឹងត្រូវស្រាក់ស្រានហើយមែនទេញោមនេះដូចឃើញវីដេអូគេលោតពីក្រៅចូលទៅចាក់នាងម្នាក់ស្លាប់មកថ្មមិនហ៊ានមើលទេប៉ិនគាត់ថាមើលតែមួយផ្លែទេថ្មឈប់មើលហ่ะព្រោះឃើញគេ share ច្រើនពេកថ្មថាបើអារម្មណ៍មនុស្សប្រុសហ្នឹងណាទុបឲ្យបានតែកន្លះម៉ោងឬ1ម៉ោងកំអាលកជ្រោលខ្លាំងអត់ដល់ឆ្នាក់ហ្នឹងទេតែនេះមកហើយមកកំហឹងតោសាក់មកហើយគឺត្រូវតែស្លាប់នាងហ្នឹងហើយត្រូវសម្លាប់ខ្លួនឯងហើយចឹងហើយតែបើទុបបាន1ម៉ោងឬកន្លះម៉ោងអារម្មណ៍ផ្សេងហើយមនុស្សដូរចិត្តភ្លាមហើយខឹងដែរបើខឹងតិចបែបតិចជាងមុនចំណាំមើលចិត្តម៉ែយើងបែបដែលធ្លាប់វាយយើងណាញោមដេញវាយយើងហ្នឹងដេញបើបក់រត់អត់រួចខ្លាំងហ្មងតែបើរត់រួចល្ងាចតិចតិចបានមកខឹងដែរបើវាមិនសូវខ្លាំងដែរអាពេលពងដេញណាមែនទេញ៉ែញោមធ្លាប់វាយកូនណាចឹងមែនអត់ឡើយណាហ្នឹងហើយតែបើរត់រួចពេលហ្នឹងហើយចាំមើលរសៀលបន្តិចមកតែផងវាយហើយបើនឹកឲ្យកូនហេបាយហ្នឹងទៅបើពេលហ្នឹងត្រូវខ្លាំងអញ្ចឹងអារម្មណ៍ហ្នឹងអញ្ចឹងណាតោសៈហ្នឹងតើតែខឹងហើយត្រូវដកចេញមកវិញមកអញ្ចឹងអាហ្នឹងដែលនាំឲ្យចិត្តតោសៈមួយទៀតមោហៈវង្វេងអ្នកអាវង្វេងនេះវង្វេងរបស់មនុស្សសពថ្ងៃនេះច្រើនតែអញ្ចេះវាម៉ងច្រើនណាសុំនិយាយតិចទៀតចោលវង្វេងដោយទ្រព្យសម្បត្តិវង្វេងដោយសម្ភារៈនិយមញោមវង្វេងដោយមុខមាត់វង្វេងដោយបុណ្យស័ក្តិមុខមាត់កិត្តិយសបើយើងនៅឡំជាមួយអារឿងអស់ហ្នឹងធ្វើឲ្យយើងកាន់តែវង្វេងថែមណាញាតិញោមសម្ភារៈនិយមមនុស្សយើងពេលខ្លះអត់មានអីទេតែឲ្យតែមានសម្ភារៈនិយមអួតគេហ្មងណាញោមបុណ្យស័ក្តិចង់បានបុណ្យស័ក្តិចង់បានកិត្តិយសអញ្ចឹងបើយើងសប្បាយចិត្តនៅអ្វីដែលយើងមានប៉ុណ្ណឹងធ្វើអ្វីដែលយើងមានប៉ុណ្ណឹងហើយរីករាយប៉ុណ្ណឹងនេះគេហៅថាជាសេចក្តីសុខរបស់យើងតែបើយើងមិនមានពុះកជ្រោលទៅតាមអារម្មណ៍ដែលចង់បានតែទៅវាមិនរួចអារម្មណ៍នឹងអត់សោះអត់ស្ងប់ទេមិនស្ងប់ឡើយមិនអញ្ចឹងហ៎ញោមដូចអាត្មាសាទេថាគេមាន507ជីហើយយើងមានម៉ូតូអាសង្គរេពណ៌ក្រហមជីអាសង្គរេពណ៌ក្រហមដឹកម៉ែវាទៅលក់ដូរបន្លែនៅផ្សារហើយជាសម័យហ្នឹងអញបើបាន507ដាញ់លែងឌុបម៉ូតូបាទ
អារម្មណ៍អត់មាននៅក្នុងម៉ូតូនេះទេគិតតែអានោះទេប៉ិនវាអត់មានអានោះអានេះជូនយើងទៅផ្សាររាល់ថ្ងៃតើឡាប្រាថ្នាអានោះវារហូតមិនទាន់បានដល់តែពេលអានេះជូនយើងទៅផ្សាររាល់ថ្ងៃឃើញទេអញ្ចឹងសบายចិត្តអាមានអានេះសិនទៅជូនយើងទៅរាល់ថ្ងៃតើអានេះអានោះមិនទាន់មានកុំអាលពុះកជ្រោលខ្លាំងពេកមិនអញ្ចឹងឯងញោមអីយល់ទេញាតិញោមយល់ទេអញ្ចឹងបានចាស់ថាបដៃខ្លីកុំតោងកុំឈោងស្រវាអោភ្នំព្រោះវាខូចដៃយើងហើយបើឃើញតម្រៃជុះកុំជុះតាមតម្រៃតម្រៃជុះម្ដងពីរបគីយើងបើជុះតាមតម្រៃងាប់មែនទេញោមណាហ្នឹងអញ្ចឹងអញ្ចឹងបានពិខុហ្នឹងលោកសួរថាបើពិតព្រះអង្គអញ្ចឹងខ្ញុំព្រះអង្គរៀនតែរក្សាចិត្តមួយថាតែមួយហ្នឹងបានហើយបបិទ្ធព្រះអង្គហើយបើតាំងពីដើមមកជួបព្រះអង្គគ្មានចង់សឹកអីទេនេះលោកគ្រូមុននោះរៀននោះរៀនអភិធម្មផងវិន័យផងបសោតផងឥឡូវព្រះអង្គឲ្យរៀនតែមួយតែរៀនរក្សាចិត្តឲ្យផុតផង់ខណៈពេលហ្នឹងມັນយូរប្រហែលសម្ដេចព្រះអរហន្តទៅណាញោមរួចចាក់ទុករបស់លោកមែនទៅហើយលែងចង់សឹកទៅរួចចាក់ទុកបាត់ហើយឃើញទេញោមកុំអីលោកសឹកបាត់តែមានណាជួបព្រះរៀនតែមួយទៅប៉ុណ្ណាព្រោះចាក់ទុកបដោយឃើញទេអញ្ចឹងរក្សាចិត្តរបស់យើងឲ្យផុសរផង់គ្មានគ្រឿងសៅម៉ងឈ្មោះថាជាចិត្តដែលប្រកបដោយសេចក្តីសុខហើយសូមអនុមោទនាអញ្ញាសង្កបេអ្នកសមត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង